flame on max. I'ma keep it going till there ain't nothing left. Going till there ain't nothing. Keep the flame on max. I'ma keep it going till there ain't nothing left. Going till there ain't nothing. Keep the flame on max. TV Entertainment នឹងមានការរៀបចំកម្មវិធី End Year Hallyu End Concert ចូលរួមទស្សនាដោយសេរីនឹងមានការចាប់រង្វាន់ជាច្រើនកម្មវិធីនឹងប្រព្រឹត្តឡើងនៅថ្ងៃអាទិត្យទី18ខែធ្នូឆ្នាំ2022ចាប់ពីម៉ោង2រហូតដល់ម៉ោង5ល្ងាចជួបជាមួយខ្ញុំបាទ BOBO ក្រុម OMG ជួបជាមួយនឹងខ្ញុំ Mina ជាជំនាញខ្ញុំចេណានឹងតារាប្រចាំរបស់ផលិតកម្ម TV Entertainment ផងដែរក្រុមរង Forever និង OneTime ជាមួយនឹងក្រុម Taekwondo ខ្មែរនិងក្រុមរងដែលមកពីសាលាអន្តរជាតិ Daniel ដែលមានទីតាំងស្ថិតនៅ CKCC Hall ក្នុងបរិវេណសាកលវិទ្យាល័យភូមិមន្ទភ្នំពេញឬក៏ RUPP ពួកយើងបានរៀបចំការសម្ដែងពិសេសជាច្រើនអញ្ចឹងកុំភ្លេចចូលរួមទាំងអស់គ្នា